សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅអត្ថបទមកបកប្រែបង្ហាញជូនបងប្អូនព្រមទាំងបង្ហាញបងប្អូនតេតតនឹងការប្រើប្រាស់នៅវិជ្ជាករក៏ដូចជាវិក្កសាផងដែរបាទអញ្ចឹងបងប្អូនមើលនៅខាងក្រោមនេះបាទអញ្ចឹងនៅក្នុងចំណងជើងនេះគឺ my weekend routine បាទទម្លាប់ចុងសប្តាហ៍របស់ខ្ញុំបាទ routine នេះគឺប្រែថាទម្លាប់បាទ weekend នេះគឺថ្ងៃចុងសប្តាហ៍បាទចុងសប្តាហ៍គឺយើងសម្ដៅយកថ្ងៃសៅរ៍ហើយនៅថ្ងៃអាទិត្យគេហៅថា weekend បើសិនជាពីច័ន្ទដល់សុក្របាទ from Monday to Friday បាទយើងហៅថា weekday បាទថ្ងៃយើងធ្វើការណាអញ្ចឹង weekend គឺថ្ងៃចុងសប្តាហ៍បាទ my នេះគឺរបស់ខ្ញុំអញ្ចឹង my weekend routine បាទទម្លាប់ថ្ងៃចុងសប្តាហ៍របស់ខ្ញុំអញ្ចឹងមានទម្លាប់ថ្ងៃសៅរ៍អាទិត្យរបស់ខ្ញុំអញ្ចឹងនៅក្នុងភាសាអង់គ្លេសកាលណាពាក្យដែលបញ្ជាក់ន័យឲ្យនាមនៅខាងមុខគឺយើងប្រើដាក់នៅមុនគេបន្តអញ្ចឹងមកអត់ដូចខ្មែរយើងទេពាក្យបញ្ជាក់ន័យយើងសរសេរដេញទៅមុខប៉ុន្តែអត់ទេនៅក្នុងភាសាអង់គ្លេសគឺយើងដាក់បន្តគ្នាអញ្ចឹង weekend នេះគឺវាបញ្ជាក់ន័យឲ្យ routine មានន័យថាថ្ងៃចុងសប្តាហ៍របស់ណាគេគឺរបស់ទម្លាប់នឹងបាទរបស់ routine ហើយ my នេះក៏បញ្ជាក់ន័យឲ្យ routine ទម្លាប់ដែរដែរបាទទម្លាប់របស់ខ្ញុំអញ្ចឹងយើងប្រែត្រឡប់ចឹងមកណាទម្លាប់ថ្ងៃចុងសប្តាហ៍របស់ខ្ញុំបាទបន្ទាប់មកយើងចូលដល់សាច់រឿងរបស់យើងនៅក្នុងអត្ថបទនេះហើយនៅខាងក្រោមនេះគឺជាវាក្យសព្ទដែលខ្ញុំបានសរសេរខ្មែរមួយចំនួនតកតងនឹងពាក្យណាដែលខ្ញុំមើលទៅឃើញថាវារៀងផ្លែកហើយនឹងគិតថាកម្រិតបងប្អូនដែលរៀននៅដំបូងអីដំបូងអញ្ចឹងទៅគឺអត់ចេះពាក្យហ្នឹងអីចឹងទៅគឺខ្ញុំដាក់ចូលនៅក្នុងវាក្យសព្ទខាងក្រោមខ្លះៗប៉ុន្តែមិនទាំងអស់ទេបាទអញ្ចឹងបងប្អូនមើលនៅក្នុងនេះបាទជាដំបូង I am a college student បាទខ្ញុំជានិស្សិតមហាវិទ្យាល័យបាទ student នេះគឺយើងប្រែថាសិស្សឬមួយក៏និស្សិតប៉ុន្តែបើសិនជាយើងដាក់ពាក្យ college នៅពីមុខហើយមានន័យថានិស្សិតដែរវាមិនជាសិស្សថ្នាក់ទី4ទី5អីទៀតទេអញ្ចឹងណាអញ្ចឹង college នេះគឺប្រែថាមហាវិទ្យាល័យហើយយើងប្រើ article អឺនាំមុខមានន័យថាសិស្សម្នាក់ណាa student នេះអញ្ចឹង I am a college student បាទខ្ញុំគឺជាសិស្សមហាវិទ្យាល័យម្នាក់អញ្ចឹងមកបើសិននេះខ្មែរយើងមិនបាច់និយាយថាម្នាក់ក៏ស្ដាប់បានស្រួលដែរបាទ I am a college student បាទខ្ញុំជានិស្សិតមហាវិទ្យាល័យអញ្ចឹងមកអញ្ចឹង I am នេះគឺមកពាក្យពេញគឺ I am បាទមកពួកឃើញ I apostrophe ហ្នឹងអក្សរ M ហ្នឹងបាទ I am ខ្ញុំជាបាទប្រើមួយ to be I am a college studentបាទដល់ពេលយើងមករួចមកនៅត្រឹមតែ I am a college student បន្តទៀត and នេះហើយ I have a busy weekend បាទខ្ញុំមានថ្ងៃចុងសប្តាហ៍ដ៏មមាញឹកបាទ I have a busy weekend បាទ weekend នេះគឺថ្ងៃចុងសប្តាហ៍ហើយ busy នេះគឺប្រែថារវល់ឬមួយក៏មមាញឹកបាទអឺនឹងសម្គាល់មួយហើយ have នេះគឺយើងប្រែថាមានបាទខ្ញុំមានថ្ងៃចុងសប្តាហ៍ដ៏មមាញឹកមួយ On Saturday I'm usually at home in the morning នៅថ្ងៃសៅរ៍ជាទូទៅខ្ញុំនៅផ្ទះនៅពេលព្រឹកបាទ On Saturday បាទនៅថ្ងៃសៅរ៍បាទ Saturday នេះគឺថ្ងៃសៅរ៍អញ្ចឹងនៅពីមុខថ្ងៃគឺយើងប្រើនាំមុខដោយ preposition on ណា On Saturdayបាននៅថ្ងៃសៅរ៍ on Sunday នៅថ្ងៃអាទិត្យ on Tuesday នៅថ្ងៃអង្គារអញ្ចឹងគឺយើងប្រើនាំមុខដោយ on I'm usually at home in the morning បាទជាទូទៅខ្ញុំនៅផ្ទះនៅពេលព្រឹកបាទ usually នេះគឺយើងប្រែថាជាទូទៅបាទបើសិនជាយើងគិតជាភាគរយវិញវា 90% ឯង usually ហ្នឹងអញ្ចឹង I'm usually បាទយើងប្រែ usually ហ្នឹងមុនក៏បានណាជាទូទៅហើយបាទយើងប្រែនេះខ្ញុំបាននៅផ្ទះបាទ I'm at home នឹងខ្ញុំនៅផ្ទះអញ្ចឹងអា to be កន្លែងនេះគឺយើងប្រែថានៅបាទនៅផ្ទះនៅតាមផ្លូវនេះគឺយើងប្រែ to be ហ្នឹងហើយ I'm at home បាទជាទូទៅខ្ញុំនៅផ្ទះបាទ in the morning បាទនៅពេលព្រឹកបាទបញ្ជាក់ពីពេលវេលាណា in the morning បាទឃ្លានេះគឺបងប្អូនត្រូវចាំតែម្ដង in the morning នៅពេលព្រឹកបាទអញ្ចឹងវាជាសព្ទនេះបងប្អូនឃើញពាក្យ college បាទមហាវិទ្យាល័យនេះកន្លែងនេះ college បាទ I'm a college student ខ្ញុំជាសិស្សមហាវិទ្យាល័យបាទវាបញ្ជាក់ន័យឲ្យនិស្សិតហ្នឹងបាទនិស្សិតមហាវិទ្យាល័យ
hai weekend này cứ ngày trong sắp đá và nên weekend và ngày sáng tết hai việc BC rồi bốn rồi môi con mình nhật và nên được nông hạt tập bọn bao nhiêu nữa bạn chẳng nhóm prai bóng phôn mà đón tiết I'm a college student and I have a BC weekend on Saturday I'm usually at home in the morning và khi nhóm chia thì sật mà hạt được chia lại hai nhóm miền ngày trong sắp đá đón một miền nhật muối nơi ngày sau chị tụ tới nhóm nơi té nơi bị bật và giờ mình toàn tiếp my roommates are still sleeping và mật room mình tụ rồi bọc nhóm nắng cứ nơi kê nhà lao tề và my roommates và roommates cứ phải tha mật room mình tụ và nè chùa mình tụ nơi một nền nắng cứ roommates và nè mật room mình tụ chân dương đại máu anh tham miên mật phải đại nơi luôn mình tụt cho mỗi khi nó chán thì dương biến này và mai này là bậc nhóm và chắc đa tôi dùng thiền này my roommates và mật luôn mình tụt bậc nhóm cái giả sáp cứ à và still sleeping và nơi kia này lại thì still đang cứ nơi và nơi rừng môi còn nơi tai nơi lao mà dương phải bạn được nhé và sleeping này cứ dương phải thật kì và chẳng my roommates are still sleeping bà mật ruộng bận tụng bọc nhóm nắng bà nơi kia nơi lại tì so I'm quiet bà đôi chân nào hát nhóm có riêng ngặt nghiếm bà mình lâu la rừng môi khó mình dậy lưu ý thì quiet nó cứ mình này thà ngọc ngặt rừng môi khó ngặt nghiếm chẳng hết mình này thà dừng ở sâu mọt ấy lưu lưu chẳng cứ quiet bà so I'm quiet I'm in the kitchen making breakfast bà nhóm nơi nông tiệm bái bà chấm ăn hà bê bật bà I'm in the kitchen making breakfast bà kitchen cứ dân bài đập tiệm bài bà making breakfast này cứ chấm ăn hà bê bật bà xem nâng cooking breakfast đại bà này make breakfast này cứ chấm ăn hà bê bật là bởi dân tham ăn chỉ mới tới chỉ making đấy making breakfast chẳng I'm in the kitchen bà nhôm được nông tiệm bài making breakfast ba chấm ăn à happy break my best friend ba mật là o rồi bọc nhom mình nè ba dương đã bảy máu mình đây thà là o khăng tại mà đó ba mình chỉ mật phe thôi mà đài này mình là mật phe đài vô chân vô sáng kia chơi chui tục trẻ kia giờ luôn mật là o khăng dương đã bảy nè my best friend ba mật là o rồi bọc nhom an lệ ba giờ cái bảy máu dương đã chung một quát cứ chung một an lệ is a chef ba cư chia mê trong phở ba biết tha chef cư prai tha mê trong phở ba nẹp bụi cài thương mà hô bác dương hào tha chef ba chẳng Alex is a chef ba lệnh nâng cư chia mê trong phở ba nâng cư dương an tha chef ba biết này ai cứ chef ba mê trong phở and he's great at cooking ba quát chùm niên khang chùm ăn hà bà he's great at cooking bà chẳng he apostrophe ở sau ấy nâng mọc biểu bình cứ he is bà qua cứ chia ý nâng cứ chia kìa sạch thuốc bí bà chẳng great ấy cứ dương prai thả ọc cha rừng môi qua bụi cài chẳng he's great at cooking bà qua bụi cài kháng chấm ăn à hà bà he's great at cooking he often comes over for breakfast bà quát mộc chấm ăn à hà bê bật nâng nhật nhuộm này bà he often comes over for breakfast bà he ní quát often ní cư prai thay nhật nhuộm bà hà bê ta comes over cư mê nây tham mộc sụ sụp tốc rưu môi con mà lê bà sma nâng biểu vi xịt đàn á he often comes over for breakfast bà quát mộc nhằm à hà bê bật nâng nhật nhuộm này bà he often comes over for breakfast bà hi nó quát chùm nụ ai à lệnh nâng often ní cư prai thay nhận nhuộp bà comes over cư prai thay mộc lê như rừng môi con mà sụp sụp tục bà smile nâng biểu vi xịt đá bà come over bà chẳng cư quát mặt lê như là cái nạ tha màu chùm mật phê anh chẳng hắn á hay chỉ tụ tới cư màu đầm bầy nhà mà hà bê bật nâng đài chụp chung khá nìa bà for breakfast bà xâm rạp à hà bê bật và trong một câu khơi nhầm tặng lại nếu cứ comes over bà mà sụp sụp tốt được mời còn mà lề nữa
បាទអញ្ចឹងនៅក្នុងប្រយោគយើងនេះគឺយើងប្រែថាមកដើម្បីញ៉ាំអាហារពេលព្រឹកអញ្ចឹងក៏បានដែរតែមកហ្នឹងគឺមកលក្ខណៈមកលេងឬមកក៏មកសុខសុខទុក្ខអីហើយដើម្បីញ៉ាំអាហារពេលព្រឹកជុំគ្នាផងបាទអញ្ចឹងវាជាសាមានរូមមេតបាទមិត្តរួមបន្ទប់បាទរូមមេតអឺ quiet បាទ quiet នេះគឺប្រែថាស្ងប់ស្ងាត់បាទហើយពាក្យ chef បាទចុងភៅបាទ chef បាទមេចុងភៅហើយមាន come over បាទមកសួរសុខទុក្ខមិញហ្នឹងហើយ make breakfast បាទចំអិនអាហារពេលព្រឹកបាទ make breakfast បាទស្មើខុស breakfast ដែរបាទអញ្ចឹងខ្ញុំប្រែបងប្អូនម្ដងទៀត my roommates are still sleeping so I'm quiet បាទមិត្តរួមបន្ទប់របស់ខ្ញុំនៅគេងនៅឡើយទេដូច្នោះហើយខ្ញុំធ្វើអីស្ងប់ស្ងាត់បន្តិច I'm in the kitchen making breakfast បាទខ្ញុំនៅក្នុងផ្ទះបាយចម្អិនអាហារពេលព្រឹក My best friend Alex is a chef and he's great at cooking បាទមិត្តល្អរបស់ខ្ញុំម្នាក់ឈ្មោះ Alex គាត់គឺជាមេចុងភៅហើយគាត់ពូកែខាងធ្វើម្ហូបហើយ often comes over for breakfast បាទគាត់មកញ៉ាំអាហារពេលព្រឹកញឹកញាប់ណាស់ After we eat we usually at the park playing football with our friend After we eat បាទបន្ទាប់ពីពួកយើងញ៉ាំបាទ after នេះបន្ទាប់ពី we នឹងពួកយើង eat នេះគឺញ៉ាំបាទញ៉ាំអាហារពេលព្រឹកហ្នឹងណា We usually at the park បាទពួកយើងជាទូទៅបាទនៅកន្លែងសួនបាទ playing football បាទលេងកីឡាបាទទាត់ with our friends បាទជាមួយនឹងបាទមិត្តភ័ក្តិរបស់ពួកយើងបាទអញ្ចឹងបងប្អូនឃើញវា usually បាទវាហ្នឹងមកពាក្យវិញគឺ we are បាទ are ហ្នឹងគឺជាកិរិយាសព្ទទុបីusually នេះគឺជាទូទៅ at the park បាទនៅកន្លែងសួនបាទអញ្ចឹងជាទូទៅពួកយើងនៅកន្លែងសួនបាទ playing football បាទលេងបាល់ទាត់បាទ football នេះគឺបាល់ទាត់ playing នេះគឺលេងបាទលេងបាល់ទាត់ with our friends បាទជាមួយនឹងមិត្តភ័ក្តិរបស់ពួកយើងបាទ friends មានអេសមានមិត្តភ័ក្តិច្រើន our នេះគឺរបស់ពួកយើងហើយ with នេះគឺជាមួយបាទអញ្ចឹង after we eat we usually at the park playing football with our friends បាទបន្ទាប់ពីពួកយើងញ៉ាំអាហារពេលព្រឹកនឹងរួចបាទពួកយើងជាទូទៅនៅកន្លែងសួនបាទលេងបាល់ទាត់ជាមួយនឹងមិត្តភក្តិរបស់ពួកយើងបាទនៅក្នុងភាសាអង់គ្លេសជាទូទៅនៅពេលដែលយើងប្រែគឺយើងអានពីប្រយោគហ្នឹងដល់កន្លែង full stop កន្លែងនេះគឺយើងប្រែម្ដងប៉ុន្តែតែជាខ្ញុំអានខ្លីៗហ្នឹងដោយសារខ្លាចបងប្អូនអត់ចេះពាក្យហ្នឹងទៅក៏អានរៀងខ្លីៗប្រែអញ្ចឹងណាបាទបន្តទៀត The weather is nice បាទអាកាសធាតុហ្នឹងគឺល្អបាទ the weather is nice បាទ weather នេះគឺយើងប្រែថាអាកាសធាតុហើយ the នេះជា article គឺយើងអត់ប្រែទេប៉ុន្តែយើងប្រើត្រូវដាក់វាណា the weather ហើយ is នេះគឺជាកិរិយាសព្ទ to be ហើយ nice នេះគឺប្រែថាល្អដោយពាក្យ good ទាំងដែរបាទអញ្ចឹង the weather is nice បាទអាកាសធាតុហ្នឹងគឺល្អ and ហើយ the sun is not shining បាទព្រះអាទិត្យចែងចាំងពន្លឺបាទ the sun is shining បាទ sun នេះគឺព្រះអាទិត្យបាទសេខុសពីកូនប្រុសណា sun កូនប្រុសគឺយើងសេ o ហើយ sun ព្រះអាទិត្យគឺសេ u ណា sun អានដូចគ្នា is shining បាទ shining គឺប្រែថាចាំងពន្លឺមកបាទជះពន្លឺថ្ងៃមកគឺយើងហៅថា shining បាទមកពីកិរិយាសព្ទ shine នេះគឺប្រែចាំងបាទចាំងពន្លឺបាទសាញដល់ពេលយើងប្រើនៅក្នុងប្រយោគ present continuous របស់យើងនេះគឺ shining មានន័យថាវាកំពុងតែចាំងពន្លឺមកអញ្ចឹងណាបាទ the sun is shining បាទព្រះអាទិត្យគឺចាំងពន្លឺ the on sunday បាទនៅថ្ងៃអាទិត្យ I'm at the library studying បាទខ្ញុំនៅកន្លែងបណ្ណាល័យបាទរៀនបាទ I'm at the libraryបាទខ្ញុំនៅកន្លែងបណ្ណាល័យ library នេះគឺប្រែថាបណ្ណាល័យបាទ studying នេះគឺរៀនអញ្ចឹង I am at the library studying ខ្ញុំនៅកន្លែងបណ្ណាល័យរៀន The weather is nice and the sun is shining បាទអាកាសធាតុគឺវាល្អហើយព្រះអាទិត្យចែងចាំងពន្លឺបាទចែងចាំងរស្មីមក On Sunday I am at the library studying បាទនៅថ្ងៃអាទិត្យ
ខ្ញុំនៅឯបណ្ណាល័យសិក្សារៀនសូត្រ The library is quiet បាទបណ្ណាល័យហ្នឹងមានភាពស្ងប់ស្ងាត់ណាស់បាទ quiet នេះគឺប្រែថាស្ងប់ស្ងាត់ណា And how I'm focused on my assignments បាទខ្ញុំបាទផ្ដោតអារម្មណ៍ទៅលើកិច្ចការងាររបស់ខ្ញុំបាទ I'm focused on my assignments បាទ focus គឺយើងប្រែថាផ្ដោតអារម្មណ៍បាទវាជាគុណនាមយើងប្រើមួយ to be am បាទ I យើងប្រើមួយ am ណាបាទ I'm focus បាទខ្ញុំផ្ដោតអារម្មណ៍ទៅលើអីមួយគឺយើងប្រើចំមួយ on បាទ focus on បាទផ្ដោតអារម្មណ៍ទៅលើបាទ my assignments បាទ assignment របស់ខ្ញុំបាទ assignment គឺកិច្ចការរបស់យើងនេះ assignment បាទ my classmates are still also there and we help each other បាទមិត្តរួមថ្នាក់របស់ខ្ញុំគឺក៏នៅទីនោះផងដែរបាទនៅកន្លែងបណ្ណាល័យនឹងផងដែរ and we help each other ហើយពួកយើងក៏ជួយគ្នាទៅវិញទៅមកបាទជួយគ្នាបញ្ចូលកន្លែងណាអត់យល់អីចឹង help each other បាទអញ្ចឹង my classmates បាទមិត្តរួមថ្នាក់របស់ខ្ញុំបាទ classmate គឺមិត្តរួមថ្នាក់បាទ roommate គឺមិត្តរួមបន្ទប់បាទអញ្ចឹងនេះមិត្តរួមថ្នាក់បាទនៅសិស្សនៅក្នុងថ្នាក់មួយគ្នាហ្នឹងបាទ my របស់ខ្ញុំបាទយើងធ្វើមួយ a ដោយសារតែយើងប្រធាននេះជាពហុវចនៈយើងថែម s នេះ classmates បាទ also នេះយើងប្រែក្រោយគេបាទ there ទីនោះបាទ also ហ្នឹងគឺយើងប្រែថាផងដែរ and ហើយ we help each other ពួកយើងជួយគ្នាទៅវិញទៅមកបាទ we ពួកយើង help គឺយើងប្រែថាជួយបាទ each other នេះគឺទៅវិញទៅមកបាទ each otherបាទអញ្ចឹង the library is quiet and I'm focused on my assignments បាទបណ្ណាល័យហ្នឹងគឺមានភាពស្ងប់ស្ងាត់ហើយខ្ញុំផ្ដោតអារម្មណ៍ទៅលើកិច្ចការងាររបស់ខ្ញុំបាទ my classmates are also there and we help each other បាទមិត្តរួមថ្នាក់របស់ខ្ញុំហ្នឹងក៏នៅទីនោះផងដែរហើយពួកយើងបាទជួយគ្នាទៅវិញទៅមកបាទអញ្ចឹងវាជាសាស្ត្រនៅក្នុងផារ៉ាក្រាមនេះគឺ assignment បាទកិច្ចការហើយនឹង focus បាទផ្ដោតចាំមកបងឃើញកន្លែងគេសេមាន ED នេះដោយសារតែគេបំបែកទៅជាគុណនាម in the evening បាទនៅពេលល្ងាចអានេះ clear តែម្ដងបាទ time present នេះបងប្អូនចាំ in the morning គឺនៅពេលព្រឹកចឹងទៅ in the afternoon បាទនៅពេលរសៀលបាទ in the evening បាទនៅពេលល្ងាចបាទចាំវាជាកសោម time present ចឹងមកចឹង I'm at home again បាទខ្ញុំនៅផ្ទះម្ដងទៀត I'm at home again បាទ home នេះផ្ទះចឹង I'm at home ខ្ញុំនៅផ្ទះ again នេះគឺម្ដងទៀត and ហើយ I'm relaxing បាទខ្ញុំសម្រាកបាទ relaxing នេះគឺយើងប្រែថាសម្រាកណា I'm relaxing My roommates and I are watching movies or playing games បាទមិត្តរួមបន្ទប់របស់ខ្ញុំហើយនឹងខ្ញុំនឹងបាទមើលរឿងបាទមើលវីដេអូឬមួយក៏លេងហ្គេមបាទ my classmates បាទមិត្តរួមបន្ទប់របស់ខ្ញុំ and I ហើយនឹងខ្ញុំបាទ are watching បាទ watching នេះគឺប្រែថាមើលបាទ movie នេះគឺវីដេអូឬមួយក៏រឿងបាទរឿងវីដេអូណា or ឬមួយក៏ playing games បាទលេងហ្គេមបាទ it's a fun way to end the weekend បាទវាគឺជាវិធីដែលរីករាយមួយដើម្បីបញ្ចប់នៅថ្ងៃចុងសប្តាហ៍បាទចឹងខ្ញុំប្រែឡើងនេះម្ដងទៀត In the evening I'm at home again and I'm relaxing បាទនៅពេលល្ងាចខ្ញុំនៅផ្ទះម្ដងទៀតហើយខ្ញុំសម្រាក My roommates and I are watching movies or playing games បាទមិត្តរួមបន្ទប់របស់ខ្ញុំហើយនឹងខ្ញុំបាទមើលខ្សែភាពយន្តឬមួយក៏លេងហ្គេម It's a fun way to end the weekend បាទវាគឺជាវិធីដ៏រីករាយមួយដើម្បីបញ្ចប់នៅថ្ងៃចុងសប្តាហ៍បាទថ្ងៃចុងសប្តាហ៍របស់ខ្ញុំបាទខ្ញុំគឺជានិស្សិតមហាវិទ្យាល័យមួយរូបហើយខ្ញុំមានចុងសប្តាហ៍ដ៏មមាញឹកមួយនៅថ្ងៃសៅរ៍ខ្ញុំជាទូទៅនៅផ្ទះនៅពេលព្រឹកមិត្តរួមបន្ទប់របស់ខ្ញុំនឹងគឺនៅគេងនៅឡើយទេដូច្នោះហើយខ្ញុំធ្វើអីរៀងស្ងប់ស្ងាត់បន្តិចខ្ញុំនៅក្នុងផ្ទះបាយចំអិនអាហារពេលព្រឹកបាទមិត្តភ័ក្ដិល្អៗរបស់ខ្ញុំម្នាក់គឺឈ្មោះអាលិចហ្នឹងគឺជាមេចុងភៅម្នាក់ហើយគាត់ពូកែចំអិនអាហារបាទគាត់មកញ៉ាំអាហារពេលព្រឹកញឹកញាប់ណាស់
បន្ទាប់ពីពួកយើងញ៉ាំអាហារពេលព្រឹករួចមកពួកយើងជាទូទៅបាននៅកន្លែងសួនលេងបាល់ទាត់ជាមួយនឹងមិត្តភក្តិរបស់ពួកយើងបាទអាកាសធាតុគឺល្អហើយព្រះអាទិត្យចែងចាំងពន្លឺនៅថ្ងៃអាទិត្យខ្ញុំនៅបណ្ណាល័យរៀនសូត្របណ្ណាល័យគឺវាមានភាពស្ងប់ស្ងាត់ហើយខ្ញុំប្រោតអារម្មណ៍ទៅលើកិច្ចការងាររបស់ខ្ញុំបាទមិត្តរួមថ្នាក់របស់ខ្ញុំក៏នៅទីនោះផងដែរហើយពួកយើងជួយគ្នាទៅវិញទៅមកបាទអញ្ចឹងអរគុណបងប្អូនដែលបានតាមដាននៅការបង្រៀនភាសាអង់គ្លេសនៅលើ Channel SCA English បើសិនជាបងប្អូនចង់តាមដាននៅវីដេអូដែលអាប់ដេតថ្មីៗសូមចុចលុបប៊ូតុង Subscribe ហើយនិងសញ្ញាកណ្ដឹងសូមជម្រាបលាសូមអរគុណ